Silver Cambodia ឯកទេសជាបាសុភភាពសុភ័ណឧត្តមភាពគឺក្នុងអំឡុងខែកញ្ញាឆ្នាំ2018នេះអង្គភាពប្រឆាំងអំពើពុករលួយដែលហៅកាត់ថា ACU ទទួលបាននូវការប្រកាសទ្រព្យសម្បត្តិនិងបំណុលពីមន្ត្រីនិងអតីតមន្ត្រីសរុបចំនួនប្រមាណជា 270 នាក់នេះបើតាមសេចក្តីជូនដំណឹងរបស់ ACU ស្តីពីកិច្ចប្រជុំលើកទី 50 អាណត្តិទី 2 នៃក្រុមប្រឹក្សាជាតិប្រឆាំងអំពើពុករលួយដែលអង្គភាព TNM ទទួលបាននៅថ្ងៃនេះ សេចក្តីជូនដំណឹងដដែលបានឲ្យដឹងថាក្នុងចំណោមមន្ត្រីទាំង 270 នាក់មន្ត្រីដែលបានទទួលការតែងតាំងថ្មីមានចំនួន 106 រូបបានប្រកាសទ្រព្យសម្បត្តិនិងបំណុលមន្ត្រីចំនួន 13 រូបបានប្រកាសទ្រព្យសម្បត្តិនិងបំណុលតាមរបប 2 ឆ្នាំមន្ត្រីដែលត្រូវបានបញ្ចប់ពីមុខតំណែងឬចាប់អាណត្តិការងារចូលនិវត្តន៍ចំនួន 151 រូបបានមកប្រកាសទ្រព្យសម្បត្តិនិងបំណុលជាលើកចុងក្រោយរបស់ខ្លួនផងដែរ នៅក្នុងខែកញ្ញានេះគឺ ACU ទទួលបានពាក្យបណ្ដឹងចំនួន 61 ពាក្យបណ្ដឹងដែលអនាមិកនោះគឺ 25 ពាក្យបណ្ដឹងដែលស្មើនឹង 41% នៃពាក្យបណ្ដឹងសរុបព្រមទាំងបានចេញលិខិតកោះហៅបុគ្គលដែលរងបណ្ដឹងចំនួន 15 រូបមកស្ដាប់ចម្លើយឬបំភ្លឺដោយបានបើកនៅបន្ទប់ស្ដាប់ចម្លើយចំនួន 25 លើកពាក្យបណ្ដឹង 28 ករណីដែលត្រូវបានវិភាគនិងស្រាវជ្រាវបឋម គឺមិនពាក់ព័ន្ធនឹងអំពើពុករលួយឬមិនមានតម្រុយនៃអំពើពុករលួយនោះទេតាមសេចក្តីជូនដំណឹងរបស់ ACU បន្ថែមថាដោយសារជូនទៅស្ថាប័ននិងបុគ្គលពាក់ព័ន្ធធ្វើការបំភ្លឺចំនួន 25 ករណីដែលពាក់ព័ន្ធទៅនឹងការបណ្ដឹងស្ថាប័នបុគ្គលពាក់ព័ន្ធពាក្យបណ្ដឹងចំនួន 29 បានមកបំភ្លឺបកស្រាយការចោទប្រកាន់របស់ម្ចាស់បណ្ដឹងមកលើខ្លួន ជាមួយគ្នាដែរគឺថា ACU បន្តសកម្មភាពធ្វើការងារបង្ការទប់ស្កាត់ចុះអង្កេតការដេញថ្លៃចំនួន 70 គម្រោងបានចុះអង្កេតការនិងពិគ្រោះថ្លៃចំនួន 7 គម្រោងចុះអង្កេតការចរចាថ្ងៃចំនួន 7 គម្រោងហើយបានចុះសិក្សាប្រមូលព័ត៌មាននិងវិតម្លៃក្រុមហ៊ុនបាន 17 ក្រុមហ៊ុនហើយស្រាវជ្រាវអត្តសញ្ញាណក្រុមហ៊ុនបានចំនួន 56 ក្រុមហ៊ុនទៀតផងបាទ នេះគឺជាសេចក្តីប្រកាសរបស់អង្គភាពប្រឆាំងអំពើពុករលួយបាទតកតងទៅនឹងមន្ត្រីឬក៏អតីតមន្ត្រីឬក៏និវត្តជនដែលត្រូវចូលបាទប្រកាសទ្រព្យសម្បត្តិនិងបំណុលបាទនឹងហើយគឺថានេះគឺជាលទ្ធផលតាមសេចក្តីប្រកាសបាទរបស់អង្គភាពប្រឆាំងអំពើពុករលួយដែលទើបតែធានអឹមទទួលបាននេះគឺថាសម្រាប់ 2019នេះតែម្ដងបាទលោកអ៊ំជឿជាក់ទេថា ACU នឹងត្រូវហៅមន្ត្រីជាច្រើនទៀតបាទមិនត្រឹមតែមន្ត្រីទេគឺថាអ្នកមានអង្គញាអ្នករកស៊ីពាណិជ្ជករអីលក្ខណៈដែលថាល្មើសនឹងច្បាប់ណាឬក៏ពុករលួយហ្នឹងនឹងត្រូវឡើងកាចកសេះ ACU យ៉ាងម៉េចដែរលោកអ៊ំចេះមើលថារឿងពាក់ព័ន្ធអំពើពុករលួយហ្នឹងពីមុនមកហ្នឹងណាចំពោះមន្ត្រីរាជការមួយចំនួនមិនថាថ្នាក់ជាតិឬក្រមជាតិទេ តែងតែមានបាទអង្គភាពប្រឆាំងអំពើពុករលួយនេះព្រោះអង្គភាពអនុវត្តហើយបាទចាប់ផ្ដើមអនុវត្តតាំងពីណាពេលនេះមកម៉េះបាទក៏ប៉ុន្តែឥឡូវនេះបាទមានមនុស្ស 270 នាក់ដែលអង្គភាពប្រឆាំងអំពើពុករលួយនេះក៏ហៅសាកសួរនិងប្រកាសទ្រព្យសម្បត្តិរបស់ខ្លួនបាទតើបានមកពីធ្វើអីធ្វើអីមុខរបរអីខ្លះនឹងអញ្ចឹងទ្រព្យសម្បត្តិរបស់យើងហ្នឹងមានប្រមាណ ដែលគេតលយៈភាពទៅដែលថាឥឡូវលុយនេះបានមកពីណាមកពីណីឬមួយជាមួយលុយខុសច្បាប់លុយខ្មៅលុយអីចឹងទៅដូចជាអ្នករស់ស៊ីឈើអីមកមកគ្រាមុនចឹងណាអញ្ចឹងថាអង្គញាឈើមួយចំនួននោះជាប់គុកបដាលបដាលល្ពុយលពុយទៅដោយសារអីដោយសារនោះក៏ឃ្លឿនពេលខ្លះគេហាមឃាត់ដែរក៏ប៉ុន្តែធ្វើ អាជ្ញាប័ណ្ណមានអាជ្ញាប័ណ្ណក៏ពិតមែនក៏ប៉ុន្តែអាជ្ញាប័ណ្ណនោះព្រោះថាអាជ្ញាប័ណ្ណនោះមើលថាអាជ្ញាប័ណ្ណនោះបើថាអាជ្ញាប័ណ្ណអីតម្រុយឬមួយខ្នងមួយពីលើទៅហើយមិនអាចទេគេឯងក្អាកដូចក្អាកក្នុងក្អមចឹងគ្មានខ្លាចទេណាទេសមត្ថកិច្ចថ្នាក់ណាក៏ដោយឲ្យតែមាន ចង្អុលការចង្អុលបង្ហាញពីលើទៅបាទនេះដោយសារមានរឿងចឹងការទប់ស្កាត់របស់អង្គភាពប្រឆាំងអំពើពុករលួយ bà lốp bà ăn vọt hơi giờ lấy cho bà ơi bà tầng ong bà group thà bàn ong gặp hiệp đại bẹ pon nâng một tây bục rồi lùi mà chấm nuồn nâng bọt là mực xinh bà tam chấm nền mà thua tam chấm nền đó mình thà đom nè đom giờ này sao khá đây lô chuyện bật thiên và trang bọt là mực thòm chia đó nè bà chỉ tiền cả cam ca tiền bà ấy lời này cho giang sạ ram bà smile smile nè đầm na tới môi kia thằng bà thì ai hàng ông của phía trang purple lối còn chẳng này bà sum ở con ngồi dù con bà khơi tham mình trai môi chùm nôn có đôi chị ốc nhà môi chùm nôn nó bạc sầm rập mình trai cứ ốc tầm này hơi nước trai ban khi sụp ông kết lựa trọc sầm bát bọc luôn để miên hói bỏ nông cạn này để rót khơi tha trọc sầm bát luôn cứ ban một đòi phía mình trọc đấy á một của đám cứ tha rót trai rất ô chết sầm bát rót tèm vào đó hơi môi tiết ốc nhà môi chùm nôn bà đại roxy bắt là mực preacher nó chỉ tám đấy đại tàu ban chắp luôn hay có đôi chi ốc nhà đại roxy rung đầy thli tiết phong bà cứ chắp luôn chỉ bẩn top hay mình trâm tại chọc tổ bà là khăn nông pôn từ đi kia thế cứ tàu rộp ổn nó tróc sầm bát nó tiết phong nên hay cứ chia là tàu pha nơi cần đặt đầy đầy robot ACU bà hay giang na cận đôi nó khăn nông sầm đặt đi chỗ có bạn mà chạy mà đòn hay mà đòn tiết tha apicrom ti pram nên tàu pha chỉ bẩn toàn là khăn nông chăn nằm pi pon là pram buôn đi tìm mà đòn chấm phu mình trai bốc rồi lui mình trai khơi khôi rư co nẹt roxy ốc nha sẽ thay na cái đói bà chiếc mình thoát pi sầm nành cho bạc tê bà